សូមគោរពជម្រាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថារំភើបចិត្តជំនួសចាន់ឡាភ័យផងអផងព្រោះសម្ដេចដាច់ជោហ៊ុនសែនបានអញ្ជើញចូលទៅ Comment នៅក្នុងកម្មវិធីចម្រៀងគ្រួសារខ្មែរដោយមានប្រសាសន៍យ៉ាងដូចនេះថាបាទបាទប្រិយមិត្តរបស់យើងលោកប្រកាសជាបានបាទស្គាល់បាទកញ្ញាជាជាមិនខានទេនៅពេលថ្មីថ្មីនេះបាទកញ្ញាពិតជាមានភាពល្បីល្បាញខ្លាំងណាស់បាទបន្ទាប់ពីមហាជនបានស្គាល់ជាបន្តបន្ទាប់រហូតដល់សម្ដេចនាយករដ្ឋមន្ត្រីផងដែរនោះហើយនៅពេលថ្មីថ្មីនេះកញ្ញាបានឡើងកូតទៀតហើយត្រូវបានកម្មវិធីគ្រួសារខ្មែរជាកម្មវិធីមួយដ៏ល្បីបាទល្បាញហើយសម្បូរទៅដោយតារាចម្រៀងល្បីល្បីនិងតារាជើងចាស់បានអញ្ជើញឲ្យកញ្ញាបានចូលរួមហើយកញ្ញាបានច្រៀងមាត់ចម្រៀងមួយចំនួនផងនោះបាទដូច្នេះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like Subscribe ដល់ឲ្យកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតអំពី Channel ខ្ញុំបាទចាន់ឡាភ័យផងអផងព្រោះសម្ដេចតេជោហ៊ុនសែនបានអញ្ជើញចូលទៅ Comment នៅក្នុងកម្មវិធីចម្រៀងគ្រួសារខ្មែរដោយមានប្រសាសន៍ថាយោងតាមគណនី Facebook Page របស់តារាចម្រៀងគ្រួសារខ្មែរបានបង្ហោះដោយសរសេររៀបរាប់ថាជួបគ្នាបន្តិចទៀតនេះជាមួយនឹងកម្មវិធីចម្រៀងគ្រួសារខ្មែរនៅរាត្រីទី5បាទរាត្រី9កើតខែស្រាប់ឆ្នាំកឯកសារពុទ្ធសករាជ2563ត្រូវនឹងថ្ងៃសុក្រទី9ខែសីហាឆ្នាំ2019នេះសូមអញ្ជើញសម្ដេចបាទជាទីគោរពដ៏ខ្ពង់ខ្ពស់បំផុតឯកឧត្តមលោកជំទាវលោកអុកញ៉ាលោកស្រីអ្នកនាងកញ្ញាបងប្អូនប្រិយមិត្តទាំងអស់ចូលរួមមកទស្សនានិងខមមិនជជែកកម្សាន្តនៅក្នុងពេចចម្រៀងគ្រូសាស្ត្រខ្មែរវេលាម៉ោងដោយក្តីបាទគោរពនិងរីករាយយ៉ាងណាមិញមិនបានប៉ុន្មានផងស្រាប់តែសម្ដេចតេជោហ៊ុនសែនបានចូលទៅខមមិនដោយផ្ទាល់តែម្ដងដោយសម្ដេចបានមានប្រសាសន៍ថាសប្បាយចិត្តណាស់កូនកូនរមវងបាទក្រាំងយើពុកទើបតែបានចូលទៅមើលដោយជាប់បាយជាមួយនឹងគ្រួសារបាទជាមួយនឹងប្រធានាធិបតីសិរីលង្កាពេលនោះផងដែរចាន់ឡាមានអារម្មណ៍រំភើបរហូតនិយាយសឹងតែពំរួយដែលធ្វើឲ្យបាទខ្លួនបានសប្បាយចិត្តមើលទៅចាន់ឡាហាក់បីដូចជាភ័យផងអផងព្រោះទើបតែប្រឡូកចូលនៅក្នុងសិល្បៈមិនទាន់បានប៉ុន្មានផងស្រាប់តែតម្រូវឲ្យឡើងច្រៀងនៅក្នុងកម្មវិធីចម្រៀងគ្រួសារម៉ាក់ខ្មែរភ្លាមៗតែម្ដងបាទចាន់ឡាកំពុងតែមានកិត្តិយសខ្លាំងណាស់បាទនៅពេលនេះបានបាទខាងចម្រៀងគ្រួសារខ្មែរអញ្ជើញឲ្យចូលរួមបាទច្រៀងនៅក្នុងនេះតែម្ដងនៅក្នុងនោះសូមបញ្ជាក់ថាបាទកញ្ញាចាន់ឡាទើបតែល្បីនៅពេលថ្មីថ្មីកន្លងទៅនេះបាទដោយគេស្គាល់កញ្ញាពីព្រោះតែនៅមុតនៅក្នុងក្រុមរបស់កញ្ញាហើយបីដូចជាមានការរើសអើងពីព្រោះតែកញ្ញាជាជនក្រីក្រមកពីតាមខេត្តមិនត្រឹមតែប៉ុណ្ណោះបាទសូម្បីតែពិធីការនេះក៏បាទធ្វើហើយបីដូចជាមានការបាទរើសអើងដូចគ្នាពីព្រោះមហាជនមើលឃើញសឹងតែរាល់គ្នាទៅហើយបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា